ល្បិចបោកប្រាស់ថ្មីទៀតហើយសម្រាប់អ្នកដែលកំពុងតែចង់ដាក់លក់សម្ភារៈប្រើប្រាស់ទូរស័ព្ទដៃឬក៏ម៉ូតូអីតាមប្រព័ន្ធអនឡាញឬក៏តាម website អីហ្នឹងសូមមានការប្រុងប្រយ័ត្នឲ្យមែនទែនពីព្រោះថាជនឆបោកគឺបានចេញក្បាច់បោកថ្មីទៀតហើយអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំនឹងមកនិយាយពីល្បិចបោករបស់ជនឆបោកហ្នឹងឲ្យអ្នកទាំងអស់គ្នាបានដឹងថ្មីថ្មីនេះខ្ញុំបានឃើញព័ត៌មានបោកប្រាស់តាមរយៈប្រព័ន្ធអនឡាញហ្នឹងគឺគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនដែលបងប្រុសម្នាក់ហ្នឹងគាត់បានបង្ហោះដាក់លក់ម៉ូតូហើយក៏មានអ្នកមានម្នាក់ដែលមានរូបភាពនៅក្នុង Telegram ហ្នឹងជាអ្នកមានជាមួយឡានទំនើបផ្ទះវិឡាធំធំអីហ្នឹងបាន chat មកទិញម៉ូតូរបស់គាត់ហើយអ្វីដែលហួសចិត្តហ្នឹងគាត់ថាគាត់អត់តនេទេគាត់ចង់ឲ្យកូនចៅគាត់ទៅមើលម៉ូតូជំនួសអ្នកលក់នៅពេលដែលគាត់ឃើញរូបភាពបែបហ្នឹងហើយគាត់ពិតជាទុកចិត្តខ្លាំងមែនទែនអ្នកណាមិនទុកចិត្តបើសិតតាឡានទំនើបហើយផ្ទះវិឡាធំធំអញ្ចឹងនៅពេលដែលគាត់ទុកចិត្តគាត់ក៏បានណាត់ជួបកូនចៅរបស់បុរសម្នាក់ហ្នឹងប៉ុន្តែអ្នកទាំងអស់គ្នាអ្នកដែលជាអ្នកមានហើយទាំងកូនចៅអីហ្នឹងគឺមនុស្សតែម្នាក់ទេអ្នកទាំងអស់គ្នាគាត់នឹងគឺដើរយករូបភាពរបស់គេយកមកដាក់នៅក្នុង profile Telegram ដើម្បីធ្វើការបោកប្រាស់ហើយនៅពេលដែលណាត់ជួបគ្នាហ្នឹងគឺសុំសាកម៉ូតូហើយក៏ជិះទៅបាត់តែម្ដងម្ចាស់ម៉ូតូឈរចាំយ៉ាងអន្ទះសារអស់រយៈពេលប្រហែលជា10ទៅ20នាទីគាត់មិនអស់ចិត្តគាត់ក៏ដើរឆ្លេឆ្លាហើយនេះហើយគឺជាមេរៀនដ៏សំខាន់មួយអញ្ចឹងបងបងដែលដាក់លក់ម៉ូតូឬក៏សម្ភារៈប្រើប្រាស់ទូរស័ព្ទដៃអីហ្នឹងសូមឲ្យមានការប្រុងប្រយ័ត្នឲ្យមែនទែនពីព្រោះថាជនឆបោកគឺវាប្រឹងគិតរកវិធីសាស្ត្របោកយើងច្រើនខ្លាំងមែនទែនហើយរឿងមួយទៀតដែលធ្វើឲ្យខ្ញុំចេញវីដេអូនេះគឺខ្ញុំចង់លាងភាពស្អាតស្អំឲ្យប្អូនរបស់ខ្ញុំវិញដែលគេបានយករូបគាត់នឹងទៅដើរបោកប្រាស់គេហើយអ្នកទាំងអស់គ្នាអញ្ចឹងកុំឆាប់ជឿពេកគ្រាន់តែឃើញតែរូបភាពនឹងយើងជឿបាត់ទៅហើយគេបង្ហោះដាក់រូបអ្នកមានដាក់អីដាក់អីនឹងយើងជឿឡើងស្លុងដល់ពេលយើងឆាប់ជឿអញ្ចឹងពេកទៅឃើញធ្វើឲ្យគេបោកប្រាស់យើងបានណាអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសូមលាងភាពស្អាតស្អំឲ្យប្អូនរបស់ខ្ញុំគាត់មិនបានដើរបោកប្រាស់គេទេហើយអ្នកដែលបោកប្រាស់ហ្នឹងគឺយើងបានឃើញរូបភាពនៅក្នុងកាមេរ៉ាសុវត្ថិភាពហើយខ្ញុំសង្ឃឹមថាម្ចាស់ម៉ូតូដែលត្រូវបានជន់ឆបោកលួចជិះយកទៅបាត់ហ្នឹងគាត់នឹងទៅដាក់ពាក្យបណ្ដឹងបើខ្ញុំមើលទៅតាមវីដេអូហ្នឹងអ្វីដែលគាត់និយាយគាត់អត់ដាក់ពាក្យបណ្ដឹងទេគឺគាត់គ្រាន់តែសំណំពោឲ្យអ្នកដែលបានឃើញរូបភាពបរោះម្នាក់ហ្នឹងឬក៏បរោះដែលបានយកម៉ូតូទៅហ្នឹងបើឃើញវីដេអូគាត់ហើយជួយតាក់ទងមកគាត់ផងបាទហើយខ្ញុំសង្ឃឹមថាបងប្រុសដែលបាត់ម៉ូតូហ្នឹងគាត់នឹងទៅដាក់ពាក្យបណ្ដឹងដើម្បីស្វែងរកជនឆបោកហ្នឹងយើងមានវីដេអូនិងរូបភាពច្បាស់ច្បាស់ប៉ុណ្ណឹងហើយអញ្ចឹងខ្ញុំគិតថាគាត់មិនរួចខ្លួនទេបើសិនជាយើងដាក់ពាក្យបណ្ដឹងហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងទេអរគុណ។